បាទសួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាស្វាគមន៍កម្មការ Channel ឆាយណាន YouTube ទាំងអស់គ្នាបាទចឹងថ្ងៃនេះខ្ញុំនឹងបង្រៀននៅប្រិយមិត្តទាំងអស់គ្នាគឺនៅរបៀបនៃការរកលុយតាម YouTube សម្រាប់អ្នកដែលមិនទាន់ចេះសុទ្ធបំផុតបាទគឺសម្រាប់អ្នកដែលចាប់ផ្ដើមរៀនបំផុតបាទគឺចាប់ផ្ដើមរៀនដំបូងតើត្រូវធ្វើយ៉ាងម៉េចដើម្បីធ្វើការបង្កើតChannel YouTube បានអាចរកលុយតាម YouTube បានបាទអញ្ចឹងវីដេអូនេះគឺខ្ញុំចង់បង្ហាញប្រិយមិត្តអ្នកគ្នាទាក់ទងពីរបៀបបាទរកលុយតាម YouTube បាទវគ្គដំបូងបំផុតសម្រាប់អ្នកមិនទាន់ចេះសោះតាមរយៈទូរស័ព្ទដៃទំនើបបាទគ្រប់ smartphone ទាំងអស់មិនថា Huawei Samsung LG បាទឬក៏ iPhone ឬក៏ Mac ផ្សេងទៀតទេបាទប្រើបានទាំងអស់តែប្រភេទ smartphone បាទអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញប្រិយមិត្តអ្នកគ្នាតាក់ទងពីរបៀបនៃការរកលុយដំបូងបំផុតបាទតាមរយៈទូរស័ព្ទដៃទំនើបបាទគឺសម្រាប់អ្នកដែលមិនទាន់ចេះសោះណាបញ្ជាសម្រាប់អ្នកដែលមិនទាន់ចេះសោះគឺរៀនដំបូងតែម្ដងបាទគឺដំបូងគេដូចយើងរៀនកខកខងអញ្ចឹងណាបាទអូខេអញ្ចឹងឥឡូវដើម្បីកុំឲ្យខាត់ពីយូរអញ្ចឹងសូមប្រិយមិត្តអ្នកគ្នាជួយធ្វើការចុច share វីដេអូខ្ញុំបានផងណាដើម្បីឲ្យអ្នកផ្សេងទៀតគាត់បានយល់តាក់ទងពីរបៀបនៃការរកលុយដំបូងតាម YouTube បាទសម្រាប់អ្នកដែលមិនទាន់ចេះសោះបាទគឺ start តាំងតែពីដើមទីតែម្ដងមានន័យថាចាប់ដើមតាំងតែពីដើមទីតែម្ដងបាទអញ្ចឹងជួយចុច Subscribe Channel ខ្ញុំបានផងណាប្រិយមិត្តអ្នកគ្នាបាទនៅពេលដែលចុច Subscribe Channel ខ្ញុំបានហើយសូមជួយចុចសញ្ញារូបកណ្ដឹងផងណាដើម្បីទទួលបានវីដេអូខ្ញុំបានទាំងអស់បាទអូខេអញ្ចឹងឥឡូវសូមប្រិយមិត្តគ្នាចូលទៅកាន់browser អញ្ចឹងទៅណា browser មួយណាក៏បានដែរ Chrome ក៏បាន Opera ក៏បានឬក៏ Firefox ក៏បានដែរឬក៏សញ្ញារូបផែនដីក៏បានដែរបាទអញ្ចឹងដោយសារតែខ្ញុំប្រើ browser រូបផែនដីអញ្ចឹងខ្ញុំយក browser រូបផែនដីតែម្ដងបាទជំហានដំបូងគឺដើម្បីយើងធ្វើការចាប់រកលុយតាម YouTube បានយើងត្រូវតែមាន account Gmail មួយបាទសម្រាប់បញ្ជាក់ណាគឺមានតែ account Gmail មួយទៀតដែលអាចរកលុយតាម YouTube បានក្រៅពីហ្នឹងគឺ account ផ្សេង Yahoo Hotmail ឬក៏បាទស្អីផ្សេងគឺរកលុយតាម YouTube អត់បានទេបាទមានតែ account Gmail មួយទេដែលអាចរកលុយតាម YouTube បានអញ្ចឹងជំហានដំបូងនៃការរកលុយតាម YouTube បានចាប់ផ្ដើមពីវគ្គដំបូងទៅគឺប្រិយមិត្តអ្នកគ្នាត្រូវតែមាន account Gmail មួយជាប្រភេទ Gmail តោះអញ្ចឹងជំហានដំបូងសូមចូលទៅបង្កើត Gmail សិនណាប្រិយមិត្តអ្នកគ្នាតោះបាយ Gmail មកបាទ Gmail បាទរួចចាំតិចណាប្រិយមិត្តអ្នកគ្នាហើយ scroll ចុះក្រោមមកបាទប្រិយមិត្តអ្នកគ្នាអាចធ្វើការវាយចេះវិញណាគឺ create Gmail ជាស្នៃបាទ create Gmail បាទ create Gmail account នេះនៅពេលដែលចេញអញ្ចឹងហើយប្រិយមិត្តអ្នកគ្នាចូលធ្វើការចុចលើ create your Google account បាទ create your Google account បាទចឹងកន្លែងនេះគឺវាទាមទារឲ្យយើងធ្វើការបង្កើត Gmail account ណាគឺ create your Google account ខ្ញុំសូមបញ្ជាក់មួយទៀតដើម្បីរកលុយតាម YouTube បានប្រិយមិត្តអ្នកគ្នាត្រូវតែមាន account ប្រភេទ Gmail បាទ account ប្រភេទ Gmail ទើបអាចរកលុយតាម YouTube បានបាទព្រោះថា Gmail គឺវា standard ជាមួយនឹងក្រុមហ៊ុន Google ហើយ Google គឺ standard ជាមួយនឹង YouTube អញ្ចឹងមានតែប្រភេទ Gmail នឹងមួយទេទើបអាចរកលុយតាម YouTube បានក្រៅពីហ្នឹងដូចជា Hotmail Yahoo បាទគឺมันអាចប្រើប្រាស់ទៅលើការរកលុយតាម YouTube បានទេបាទអញ្ចឹងនេះជាជំហានដំបូងនៃការចាប់ផ្ដើមពីដំបូងសម្រាប់អ្នកដែលចង់ចេះចង់ដឹងចង់រៀនរកលុយតាម YouTube បាទ start ពីដំបូងទៅគឺចាប់ផ្ដើមពីដំបូងទៅសម្រាប់អ្នកដែលមិនទាន់ចេះសោះតែម្ដងអញ្ចឹងសូមជួយមើលណានេះខ្ញុំបង្រៀនសម្រាប់អ្នកដែលមិនទាន់ចេះសោះតែម្ដងអញ្ចឹងចូលលើហ្នឹងមកហើយអ្នកនេះអាចដាក់បង្កើតទៅដាក់ឈ្មោះស្អីដាក់ទៅឥឡូវខ្ញុំសូមដាក់ថាខ្ញុំសូមដាក់ថាគឹមហុងចុះបាទ
Kim Hong bà Kim Hong hay em đặt tha lên bà Kim Hong lên chẳng tới username chân username này viên năng ao dư bà viên năng ao dư mới tha Gmail cầm hòn Gmail viên năng ao dư chỉ tiệt họ ta nhưng trong ban bồi nà hàng cào nó viên tiệt thá mẹ lên bà Sam và muối học bì bà mùi tiết cứ Kim Hong bà lấy Kim Hong lấy xài pram chân vì ai dân đã thà use my account email address instead vì ai dân business mà dân trong mình thay vì trong ở gì đứng pra nơi email để biết đạo ấy nè nhưng trong 30 ná bạn chân lấy nhầm xong rồi thà mình đi cho Kim Hong lấy xài pram cho bà nấy chânประเภท Gmail ยังคือ Kim Heng อาจจะสร้าง Kim Hong เลยสาย spam@gmail.com บ่านะจังជួយចាំណាបាទប្រិមត្តអ្នកគ្នាបាទហើយអានេះខ្ញុំដាក់ខ្លួនខ្ញុំទេប្រិមត្តអ្នកគ្នាចង់ដាក់អ្វីក៏បានដែរដាក់ Kim Hong Kim Leng សុភាធារីបាទធារារតនៈអីចឹងទៅបាទ password បាទ password នេះគឺប្រិមត្តឲ្យធ្វើការដាក់ password Gmail យើងមួយហ្នឹងបាទចឹងឥឡូវខ្ញុំសុំដាក់ password សិនណាប្រិមត្តអ្នកគ្នាបាទបាទអូខេចឹងប្រិមត្តអ្នកគ្នាខ្ញុំធ្វើការដាក់ password រួចហើយបាទចឹងនៅពេលដាក់ password រួចហើយយើងមើលឈ្មោះយើង Kim Hong លេងបាទ Gmail យើង Kim Hong លេង45បាទរួចហើយចុចឋានិកបាទចុចឋានិកទៅប្រិមត្តអ្នកគ្នានៅពេលដែលចុចឋានិកអញ្ចឹងពេលហ្នឹងបាទ Google គឺវាទទួលស្គាល់ហើយបាទនេះគឺវាទទួលស្គាល់ហើយបាទព្រោះថាក្រុមហ៊ុន Gmail ហ្នឹងគឺវាទទួលស្គាល់ថាយើងអាចបង្កើត Gmail បានហើយឈ្មោះ Gmail ហ្នឹងប៉ុន្តែយើងត្រូវតែដាក់លេខរបស់យើងដើម្បីធ្វើការបញ្ជាក់ឲ្យ Gmail ដឹងថា Gmail ហ្នឹងជារបស់យើងពិតមែនបាទចឹងឡើយនេះយើងដាក់ទៅនេះប្រទេសកម្ពុជាយើងហើយដាក់លេខទូរស័ព្ទបាទនេះបាទប្រិមដាក់អាចរើសបាននេះខ្មែរយើងបាទណាខ្មែរយើងហ្នឹងបាទបាទចុចទៅបាទរើសទៅយើងនៅថៃឬមកយើងនៅណាអាមេរិកចឹងយើងអាចដាក់បានបាទអញ្ចឹងយើងគឺជាបាទប្រទេសខ្មែរអញ្ចឹងបើយើងនៅប្រទេសខ្មែរយើងដាក់ថាប្រទេសខ្មែរយើងបាទគឺ Cambodia + 855ហើយដាក់លេខទូរស័ព្ទមកចឹងឥឡូវខ្ញុំសំដាក់លេខទូរស័ព្ទរបស់ខ្ញុំបានណាបាទបាទពេលដាក់ចឹងហើយចុចវាថា next បាទnext សម្រងចាំតិចណា Google កំពុងធ្វើបាទបន្ទាប់មកគឺក្រុមហ៊ុន Google Gmail Google ហ្នឹងវានឹងបង្ហាញវានឹងផ្ញើលេខកូដសម្ងាត់យើងដើម្បីឲ្យយើងធ្វើការ confirm បាទ confirm ដាក់ទៅលើបាទ Gmail យើងហ្នឹងដើម្បីដឹងថា Gmail ហ្នឹងជារបស់យើងអញ្ចឹងខ្ញុំសុំវាយបានលេខកូដនេះគឺ40480464អញ្ចឹងសុំវាយមក480464បាទ480464បាទហើយយើងចុច verify ហើយយើងចុច verify សម្រងចាំតិចណាបាទបន្ទាប់មកឡើយនេះវាទាមទារឲ្យយើងបាទវាទាមទារយើងប្រើនៅ email មួយទៀតដើម្បីនៅពេលដែលយើងមានបញ្ហាថាយើងភ្លេច Gmail ហ្នឹងចឹងបាទអញ្ចឹងប្រិមត្តអ្នកគ្នាឥឡូវនេះយើងបានធ្វើការនៅ verify គាត់បើយើងបានផ្ញើពីក្រុមហ៊ុន Google មកមិនដឹងក្រុមហ៊ុន Gmail មិនដឹងអញ្ចឹងឥឡូវនេះវាឲ្យយើងដាក់នៅប្រភេទ Gmail មួយទៀតដើម្បីក្នុងការនៅពេលដែលយើងភ្លេច Gmail ហ្នឹងភ្លេច Gmail មួយនេះបាទរបស់យើងដើមហ្នឹងគឺ Kim Hong Leng 45@gmail.com ហ្នឹងវាអាចប្រើ Gmail ដែលយើងធ្វើការវាយបញ្ចូលបន្ថែមជំនួសប្រើបានបាទអញ្ចឹងខ្ញុំសុំដាក់ណាខ្ញុំសុំដាក់ថានេះ
lên kim hong chân cho bạn lên kim hong gmail trong vậy thay nó bây giờ click bạn nó bây giờ click ởประเภท gmail បាទ gmail បាក់តាមរបស់យើងហ្នឹងបាទkim hong lên sai 15 gmail.com ហ្នឹងពេលយើង click អាហ្នឹងយើងអាចប្រើ email នេះជំនួសបានដើម្បី log ទៅកាន់ gmail មួយយើងហ្នឹងបាទតោះនេះប្រិមត្តអ្នកគ្នាបាទខែបើខែដាក់អ្វីដែរដាក់អីដាក់សិតទៅបាទយើងដាក់ទៅខ្ញុំដាក់January ទៅបាទដាក់ថ្ងៃទី25នេះទៅបាទ1900បាទ91ចឹងទៅឧទាហរណ៍ណាប្រិមត្តអ្នកគ្នាបន្ទាប់មកយើង gender យកពាក្យថាយើងស្រីយកស្រីទៅប្រុសយកប្រុសទៅខ្ញុំយក male ហើយយើងចុច next បាទអញ្ចឹងខាងលើនេះជា email របស់យើងមុន email ដើមបន្ទាប់មក email ខាងក្នុងនេះកន្លែង recovery email ហ្នឹងគឺជា email បណ្ដោះអាសន្នរបស់យើងនៅពេលដែលយើង click email ខាងលើរបស់យើងដើមហ្នឹងយើងអាចប្រើ email ខាងក្រោមនេះជំនួសប្រើបានបាទណាហើយចុច next មកបាទចាំតិចណាវាកំពុងធ្វើការ verify អូខេបាទអញ្ចឹងកន្លែងនេះយើងពាក្យថា yes I'm in បាទយកមកណា yes I'm in បាទនេះជាក្រុមហ៊ុន Google account វាគាត់ពាក្យយើងថាជាលក្ខខណ្ឌនៃការបង្កើត Gmail នឹងបានតើយើងធ្វើមិនខ្លះបាទអញ្ចឹងយកពាក្យថា I agree យកស្របណា I agree ហ្នឹងបាទអូខេឃើញទេប្រិមត្តអ្នកនេះបាទអញ្ចឹងនេះគឺជាជំហានដំបូងយើងបង្កើត Gmail បានហើយបាទបង្កើត Gmail បានហើយឈ្មោះថានេះវាថា welcome Kim Hong Leng បាទស្វាគមន៍ Kim Hong Leng បាទអញ្ចឹងនេះគឺជាជោគជ័យទី1ហើយដែលយើងធ្វើការបង្កើត Gmail បានសម្រាប់ការរកលុយតាម YouTube បាទរកលុយតាម YouTube បានជាវគ្គដំបូងបំផុតបាទអញ្ចឹងនេះបានថាជាជំហានទី1ហើយដែលយើងអាចធ្វើការបង្កើត Gmail បានសម្រាប់ការរកលុយតាម YouTube បាទអញ្ចឹងនៅពេលដែលយើងបង្កើត channel YouTube យើងត្រូវយក Gmail ហ្នឹងទៅបង្កើតតែម្ដងបាទអញ្ចឹងនេះជាជំហានទី1តែម្ដងបាទអញ្ចឹងបាទថ្ងៃនេះខ្ញុំមានវីដេអូប៉ុណ្ណឹងចង់បង្ហាញប្រិយមិត្តអ្នកគ្នាទាក់ទងពីការរកលុយដំបូងបំផុតសម្រាប់អ្នកដែលមិនទាន់ចេះសោះបាទគឺការបង្កើត Gmail account បាទអញ្ចឹងវគ្គទី2បាទវីដេអូទី2ខ្ញុំនឹងធ្វើបង្ហាញប្រិយមិត្តអ្នកគ្នាទាក់ទងពីការបង្កើត channel YouTube បាទ channel YouTube របស់យើងដើម្បីឲ្យ channel YouTube របស់យើងដើម្បីឲ្យអាចប្រើប្រាស់លើបាទ Gmail account បានបាទអញ្ចឹងប្រិយមិត្តអ្នកគ្នានេះគឺជាជំហានដំបូងហើយនៃការរកលុយតាម YouTube មានន័យថាយើងអាចធ្វើការបង្កើត channel អធិស្ឋានយើងអាចធ្វើការបង្កើតនៅប្រភេទ Gmail បានដើម្បីធ្វើការបង្កើតរកលុយតាម YouTube បានបាទនេះគឺជាវគ្គដំបូងតែម្ដងអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូតែប៉ុណ្្នឹងទេជាវីដេអូទី1សម្រាប់ការរៀនរកលុយតាម YouTube វគ្គដំបូងបំផុតសម្រាប់អ្នកដែលមិនទាន់ចេះសោះគឺការបង្កើត Gmail account ប្រភេទ Gmail អញ្ចឹងវីដេអូទី2ខ្ញុំនឹងបង្រៀនប្រិយមិត្តអ្នកគ្នាទាក់ទងពីបាទរបៀបនៃការបង្កើត channel YouTube ដើម្បីអាចរកលុយតាម YouTube បានបាទអូខេចឹងខ្ញុំមានតែប៉ុណ្្នឹងទេណាសូមជួយ share វីដេអូខ្ញុំបានផងណាប្រិយមិត្តអ្នកគ្នាហើយសូមជួយចុច subscribe channel ខ្ញុំបានដើម្បីទទួលបានវីដេអូខ្ញុំបានទាំងអស់ផងណាបន្ទាប់ពីចុច subscribe ហើយចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូខ្ញុំបានទាំងអស់បាទអាចមើលទៅហើយបើឆ្ងល់ហើយអាចជួយចុច comment ពីខាងក្រោម channel ខ្ញុំបានផងណាសម្រាប់បងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលចង់រកលុយតាម YouTube ដែលមិនទាន់ចេះរកលុយសោះចង់រៀនពីវគ្គដំបូងបាទនេះគឺជាវគ្គដំបូងហើយបាទណាគឺអូខេចឹងអរគុណច្រើនណាបាទបាយបាយ